ខេត្តប្រសេនុរៀបចំការប្រណាំងរថយន្តនិងម៉ូតូសាកល្បង Speedster Super 40 ត្រៀមឈ្មោះទៅព្រឹត្តិការណ៍អន្តរជាតិនិងបុណ្យសមុទ្រឆ្នាំ2026ដើម្បីត្រៀមលក្ខណៈឲ្យបានគ្រប់ជ្រុងជ្រោយសម្រាប់ការរៀបចំព្រឹត្តិការណ៍កីឡាកម្រិតអន្តរជាតិនិងពិធីបុណ្យសមុទ្រនាចុងឆ្នាំ2026ខេត្តប្រសេនុបានរៀបចំការប្រណាំងរថយន្តនិងម៉ូតូសាកល្បងក្រោមចំណងជើង Speedster Super 40 ដោយមានការចូលរួមពីកីឡានិងអ្នកបច្ចេកទេសជាច្រើនរូបមកពីក្នុងនិងក្រៅប្រទេសព្រឹត្តិការណ៍នេះត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីត្រៀមនិងសាកល្បងសមត្ថភាពកីឡាការគ្រប់គ្រងបច្ចេកទេសការរៀបចំទីលាននិងការងារសុវត្ថិភាពផ្សេងៗដើម្បីធានាបាននូវស្តង់ដារខ្ពស់ក្នុងការទទួលរៀបចំព្រឹត្តិការណ៍ធំៗនាពេលខាងមុខការប្រកួតត្រូវបានបែងចែកជាពីរប្រភេទគឺកីឡាប្រណាំងម៉ូតូនិងរថយន្តដោយមានកីឡាករជាច្រើនអ្នកបានចូលរួមការប្រកួតប្រជែងយ៉ាងស្វិតស្វាញនេះបានបង្ហាញពីសមត្ថភាពបច្ចេកទេសនិងភាពក្លាហានលើទីលានប្រណាំងការចូលរួមរបស់កីឡាករមកពីបណ្ដាប្រទេសនានាក៏បានឆ្លុះបញ្ចាំងពីសក្តានុពលរបស់ខេត្តប្រសេនុក្នុងការរៀបចំព្រឹត្តិការណ៍កីឡាយានយន្តដែលមានលក្ខណៈអន្តរជាតិប្រធានមន្ត្រីទេសចរខេត្តប្រសេនុលោកតាំងសុចិត្តគ្រឹស្នានិងអ្នករៀបចំកម្មវិធីបានលើកឡើងថាការប្រណាំងសាកល្បងនេះមិនត្រឹមតែជាការត្រៀមលក្ខណៈបច្ចេកទេសប៉ុណ្ណោះទេប៉ុន្តែក៏ជាឱកាសសម្រាប់ផ្សព្វផ្សាយសក្តានុពលវិស័យទេសចរនិងកីឡារបស់ខេត្តប្រសេនុទៅកាន់ភ្ញៀវជាតិនិងអន្តរជាតិផងដែរតាមរយៈការរៀបចំព្រឹត្តិការណ៍ Speedster Super 40ខេត្តប្រសេនុបន្តបង្ហាញពីការត្រៀមខ្លួនយ៉ាងសកម្មក្នុងការទទួលរៀបចំព្រឹត្តិការណ៍កីឡានិងទេសចរសំខាន់ៗដោយរំពឹងថានឹងរួមចំណែកលើកកម្ពស់វិស័យកីឡាយានយន្តនិងជាពិសេសបង្កើនភាពទាក់ទាញរបស់ខេត្តជាគោលដៅទេសចរដ៏មានសក្តានុពលមួយរបស់ព្រះរាជាណាចក្រកម្ពុជា